ទឹកភ្នែករយលៀនដំណក់ស្រក់លើថ្ពាល់ម៉ែក្រឡេកមើលទៅថ្ងៃទៀបលិចនៅជើងមេឃដែលរំកិលខ្លួនបន្តិចម្ដងបន្តិចម្ដងទៀបនឹងអស់ស្ដង់គុតរលត់ផុតពីភពផែនដីនេះទៅហើយស្បៃងងឹតនៃរាត្រីកាលក៏ចូលមកជំនួសវិញធ្វើឲ្យផែនដីទាំងមូលដែលធ្លាប់តែមានភាពស្រស់ឆើតឆាយប្រែក្លាយទៅជាងងឹតអ៊ូអាប់បាត់បង់សម្រស់អស់គ្មានសល់ ព្រៀបបីដូចជាដួងហារតីរបស់អ្នកម្ដាយថ្លៃនាពេលនេះដែលកំពុងតែខ្វាយខ្វល់រសាប់រសល់ចុកឆ្អល់រកកលនឹងសន្លប់ថប់ពេញដើមទ្រូងស្ទើរតែបាត់បង់ស្មារតីម្ដងម្ដងព្រោះម៉ែខកបំណងនឹងកូនតែម៉ែខំប្រឹងទប់ទាំងខ្លោចផ្សាទប់ទាំងទឹកនេត្រាហូរមិនឈប់ឈរម៉ែរងទុកវេទនាបែបនេះព្រោះអ្នកណា គឺព្រោះតែបុត្រាបុត្រីហេតុអ្វីក៏បុត្រថ្លៃធ្វើឲ្យទឹកភ្នែកម៉ែហូរមិនឈប់ឈរបែបនេះម៉ែតែងតែសង្ឃឹមញញឹមទុកក្នុងចិត្តជានិច្ចថាកូនរបស់ម៉ែពេលធំឡើងនឹងខ្លាយខ្លួនជាកូនល្អតែផ្ទុយស្រឡះពីចិត្តគំនិតដែលម៉ែរំពឹងទុកព្រោះកូនមិនស្ដាប់ការទូន្មានរបស់ម៉ែកាលកូននៅតូចទឹកភ្នែកម៉ែមិនសូវជាស្រក់ហូរមកប៉ុន្មានទេ តែដល់ពេលកូនធំឡើងទឹកភ្នែករបស់ម៉ែស្រក់ឥតស្រាក់ស្រានស្រក់គ្រប់ពេលវេលាស្រក់រៀងរាល់រាត្រីព្រោះកូនគ្មានមេត្តាត្រាប្រណីដល់អរារបស់អ្នកម្ដាយសោះឡើយកូនមានដឹងទេថាពេលនេះទ្រូងរបស់ម៉ែស្ទើរបែកធ្លាយជាចំណែកចំណែកទៅហើយពេលដែលកូនមិនដឹងគុណម៉ែកូនមិនស្ដាប់តាមពាក្យទូន្មានរបស់ម៉ែ កូនធ្វើឲ្យម៉ែលំបាកចិត្តឥតលហើយលហើយញើសឈាមម៉ែស្រក់ក៏ព្រោះតែម៉ែប្រឹងប្រែងចិញ្ចឹមកូនម៉ែធ្វើការគ្រប់បែបយ៉ាងគឺដើម្បីកូនម៉ែទទួលរងនៅសេចក្តីទុក្ខលំបាកគ្រប់យ៉ាងក៏ដើម្បីកូនហើយទឹកភ្នែករយលៀនដំណក់ស្រក់លើថ្ពាល់ម៉ែក៏ព្រោះតែកូនដែរអ្វីៗទាំងអស់ដែលម៉ែលះបង់មិនមែនដើម្បីអ្នកណាដទៃឡើយគឺដើម្បីតែកូនម្នាក់ប៉ុណ្ណោះ តើហេតុអ្វីបានជាកូនមិនយល់ពីចិត្តម៉ែបើម៉ែបានលះបង់អ្វីៗគ្រប់បែបយ៉ាងចំពោះកូនទៅហើយនោះម្តេចក៏កូនចេះតែធ្វើឲ្យម៉ែស្រក់ទឹកភ្នែកមិនឈប់ឈរបែបនេះហេតុអ្វីបានជាកូនមិនដែលធ្វើឲ្យម៉ែសប្បាយចិត្តម្ដងណាអញ្ចឹងថ្ងៃណាក៏ម៉ែយំរាត្រីណាក៏ម៉ែស្រក់ទឹកភ្នែកគឺម៉ែយំយ៉ាចព្រោះតែកូនធ្វើបាបចិត្តម៉ែ ចិត្តម៉ែខ្ទេចខ្ទោមក្រុមគ្រារងទុកវេទនីគ្រប់ពេលគ្រប់វេលាព្រោះតែរូបកូនប្រុសស្រីគ្រប់គ្នាសូមកូនមេត្តាដល់ទឹកនេត្រារបស់ម៉ែផងណាកូនណាទឹកភ្នែកហូរធ្លាក់ច្រេកភ័ក្រម្ដាយថ្លៃឈឺចាប់ពេកក្រៃគ្មានថ្ងៃលហើយលហើយទ្រូងម៉ែចុកណាស់ម្ចាស់ថ្លៃត្រើនត្រើនកូនមាសម្ដាយអើយអាណិតម្ដាយផង យប់ថ្ងៃថ្ងៃយប់ប្រលប់ទឹកភ្នែកម៉ែយំម៉ែស្រែកស្ទើរបែកដើមទ្រូងដួងចិត្តខ្ទេចខ្ទាំក្រំគ្រាកន្លងអាសូរបេះដូងម្ដាយផងណាកូនម៉ែចិញ្ចឹមកូនស្ទើរសូនសង្ខារធ្វើសពកិច្ចការដោយសារបុត្រស្ងួនលះបង់ទាំងអស់គ្មានស្រណោះខ្លួនព្រោះដើម្បីកូនស្លាប់ខ្លួនមិនខ្វល់ ទឹកភ្នែកម៉ែស្រក់រយលៀនដំណក់ស្រក់ជោកលើថ្ពាល់ដួងចិត្តហួតហែងក្រៃលែងអំពលម៉ែសែនខ្វាយខ្វល់ដល់បុត្រគ្រប់គ្នាកូនអើយមេត្តាដល់ម៉ែផងណាសោកាក្រំគ្រីកូនទុកឲ្យម៉ែឯកោកំព្រាមានចិត្តគំពីមេត្តាផងថ្លៃកូនមានដឹងទេ ថាក្នុងចិត្តម៉ែមានតែចរណៃមិនស្អប់មិនខឹងប្រលឹងថ្លើមថ្លៃម៉ែឲ្យអភ័យ